មន្តអាគមអូមអាមអបិយជំនឿមនុស្សជាអ្នកបង្កើត វិញ្ញាណកាចសាហាវ តាមបន្លាចលងសងសឹកព្រោះតែកំហឹងទាំងអស់នេះជាគំនិតថ្មីប្លែកភ័យខ្លាចរន្ធត់បាសក់ ក៏មិនអាចលាត់សក់ដល់សិច សំណោចសើចចុកពោះពីដើមដល់ចប់ក្រុមការដឹកនាំសម្ដែងរបស់លោកហួសុផល ជាពិសេសដោយមានការចូលរួមសម្ដែងរបស់ក្រុមតារាចម្រៀង Classic និងក្រុមតារាភាពយន្តល្បីៗសម្រាប់ឆ្នាំ2010យើងនេះធានាថាប្លែកអស្ចារ្យនឹងចាប់ឲ្យចាំងពីថ្ងៃទី4ខែកញ្ញា2010នេះតទៅហើយនៅរោងភាពយន្តលុចនិងរោងភាពយន្តស៊ីនេម៉ាសូរិយារឿងកូនភ្លោះខ្ទើយចាំ